តោះតោះតោះជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទនេះដែរគឺជាតម្រុយបាទវៀតណាមប្រចាំថ្ងៃរបស់ admin ឬក៏របស់លោកគ្រូសម្រាប់ថ្ងៃទី29ពុកម៉ែបងប្អូនអរគ្នាបាទហើយមុនជាដល់តម្រុយថ្ងៃថ្មី admin សូមទៀងផ្ទាត់នៅតម្រុយថ្ងៃចាស់កាលពីម្សិលមិញសិនពុកម៉ែបងប្អូនអរគ្នាបាទតោះពុកម៉ែបងប្អូនដែលយកតម្រុយពីខាង admin យកទៅកំសាន្តលេងកាលពីម្សិលមិញគឺបានលៀបបានជ័យបាទបានចូលពុកម៉ែបងប្អូនអរគ្នាបាទគឺចូលសាហាវតម្លងតោះសូមចូលមើលឲ្យបានច្រើនច្រើនពុកម៉ែបងប្អូនអរគ្នាតោះម្សិលមិញអត់មានអូ8អូ9គឺថាចូលអូ9 2ប៉ុស្តិ៍បាទ3ដែរចូលក្របត្រែងកៅកុដចំកៅកុដចំមួយគ្រាប់ប៉ុស្តិ៍ដេពុកម៉ែបងប្អូនគ្នាឲ្យ3គ្រាប់ចូលបាន2គ្រាប់បាត់ទៅហើយបាទចូលបាន1គ្រាប់បាត់ហើយបាទកៅកុដប៉ុស្តិ៍ដេហេហេចូលខ្ទង់3ដេ2ប៉ុស្តិ៍តោះយើងទៅមើលម៉ោង6កន្លះបាទម៉ោង6កន្លះពុកម៉ែបងប្អូនគាត់យកតម្រុយខាតមានតែតេលេបាទតោះអូ8អូ9យើងឃើញថាយើងចូលអូ8បាទនៅប៉ុស្តិ៍ A បាទឲ្យត្រេង86មក85ស៊ីមកគ្រាប់ពុកម៉ែបងប្អូនតោះគេស្ដាយជុំយ៉ាអូ8អូ9ឲ្យត្រេង86មក85ស៊ីមកគ្រាប់ពុកម៉ែបងប្អូនតោះគេស្ដាយជុំយ៉ាតោះអត់មានសុំលុបតម្រុយថ្ងៃចាស់ចោលអត់មានដាក់តម្រុយថ្មីបាទថ្ងៃទី29តោះសម្រាប់តម្រុយថ្ងៃទី29នេះអត់មានមានក្របតូចក៏ដូចជាក្របធំយ៉ាងចេះជូនពុកម៉ែបងប្អូនដល់គ្នាដែរហើយអត់មានសុំលុបតម្រុយចាស់ចោលសិនបាទអត់មានដាក់តម្រុយថ្មីចេះជូនដល់ពុកម៉ែបងប្អូនដល់គ្នាយកទៅកំសាន្តលេងតែម្ដង free free ពុកម៉ែបងប្អូនដល់គ្នាតោះសម្រាប់អូខ្ទង់បាទអត់មានអូពីខ្ទង់អត់មានអូ0អូ9បាទអូពីខ្ទង់អូខ្ទង់0ក៏ដូចជាអូខ្ទង់9សម្រាប់ក្របតូចយើងមាន07 09 9មាន97បាទ3គ្រាប់ហ្នឹងទេបងប្អូនទាំងគ្នាហើយគ្រាប់ធំយើងមាន887 987ហើយនឹង321គុណតោះជូនពរហេងហេងអរគុណច្រើនបាទជ្រាបលាបាយបាយសាមិញចូលសាហាវបងប្អូនគ្នានេះសាហាវទៀតចោះបាទអរគុណបាយបាយជ្រាបលា like share like share